ៃបងហូគុំព្រះសានពុទ្ធប្រសើបំពុទ្ធក្នុងលោកាជាគ្រូនៃមនុស្សនឹងទេវតាត្រង់ត្រាទេសនាសង្សារៀងតុងបានសាសនាព្រះអង្គនៅសមថ្ងៃសានមាននិស័យចេចាំបានកាន់តាមលំអានបានក្តីសង្ឃអត់មានសង្ឃណាបាញ់ចំត្រឹមសង្ឃ្លាតចាតុងតាំងពីលោកនេះតទៅមុខក្តីសង្ឃនឹងមានរួតស្ងប់ខ្ញុំសូមបង្គំស្ពោព្រះធព្រះសង្ឃបវរទាំងក្រុមសំរួមជាត្រៃរតន៍គូកោរពជាម្លំត្រជាំង
នៃលោការារូបព្រះទេនៃព្រះពុទ្ធវេសន្តាងអង្គ